មនុស្សខ្លះបានត្រឹមតែស្គាល់ក៏វាគ្រប់គ្រាន់មិនចាំបាច់រាប់អានទេហើយមនុស្សខ្លះទៀតត្រឹមតែរាប់អានបានហើយតែមិនបាច់រកស៊ីបដាក់ទុនជាមួយទេនៅក្មេងត្រូវរៀននិយាយ yes ឲ្យបានច្រើនដើម្បីទទួលបានឱកាសរៀនសូត្រពីមជ្ឈដ្ឋានជុំវិញប៉ុន្តែធំឡើងចាស់ទុំត្រូវរៀននិយាយ no ម្ដងជីវិតយើងខ្លីណាស់តែបើរស់ត្រូវល្មមដូច្នេះការសេពគប់គឺមានឥទ្ធិពលលើសពី 50% នៃជោគវាសនារបស់យើងលះបង់ចោលខ្លះហើយយកពេលវេលាដ៏មានតម្លៃមកកំណត់គោលដៅគូសវាសផ្លូវដើមហើយឈប់ច្រឡំថាខ្លួនឯងមានពេលច្រើនទៀត edit រូប edit ចុះកុំតែ edit ជីវិតមានប្រមាណរស់ប៉ុណ្ណឹងកុំទៅកុហកបោកប្រាស់គេកុំបង្កើនបំណុលជីវិតតទៀតណាលោកគ្រូតាគាត់ផ្ដាំថា high so low income ដូចនេះមួយទៅធ្វើជាមនុស្សត្រូវមានមហិច្ឆតាតែយើងអត់ត្រូវអួតឡើយនៅក្រប្រាប់គេថាក្រព្រោះវាជារូបភាពមួយដែលយើងត្រូវព្រិនវាទុកហើយមើលជាអនុស្សាវរីយ៍នៅពេលដែលយើងមានបានត្រូវចិញ្ចឹមចិត្តថាអញជាមនុស្សអស្ចារ្យអញមិននៅប៉ុណ្ណឹងទេខួរក្បាលអញប៉ុណ្ណេះដែរអញត្រូវតែមានកំណើតជឿខ្ញុំទៅព្រោះខ្ញុំក៏ជឿលើអ្នកដែរ